មេរៀនដ៏សំខាន់មួយរបស់ព្រះសម្មាសម្ពុទ្ធទ្រង់ឲ្យយើងរៀនរស់នៅជាមួយបច្ចុប្បន្នបើសិនបើអ្នកអាចមើលឃើញភាពស្រស់ស្អាតរបស់ផ្កាមួយទងមួយទងជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរអតីតកាលបានកន្លងផុតទៅហើយអនាគតកាលក៏មិនទាន់មកដល់ដូច្នេះអ្នកត្រូវរៀនរស់នៅជាមួយបច្ចុប្បន្នប្រកបដោយភាពរីករាយរៀនរស់នៅជាមួយបច្ចុប្បន្នប្រកបដោយក្តីសង្ឃឹមនៅពេលដែលយើងមានសមត្ថភាពរីករាយជាមួយបច្ចុប្បន្នរបស់យើងក៏មានន័យថាអនាគតរបស់យើងនឹងប្រសើរដូចគ្នាជាពិសេសរៀងរាល់ព្រឹកត្រូវដឹងថាអ្នកចាប់កំណើតជាថ្មីម្ដងទៀតអ្វីដែលសំខាន់បំផុតចូលធ្វើថ្ងៃនេះឲ្យអស់ពីបេះដូងហើយធ្វើវាឲ្យបានល្អបំផុតអរគុណច្រើន។